ជម្រាបសួរលោកលស្រីនិងកញ្ញាសូមអរគុណលោកអ្នកដែលបានមកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងត្រជាក់ RFI នៅពេលនេះ ម៉ោង 7 យប់ កម្មវិធីព័ត៌មាននៅរដ្ឋមូនីកា លោកសំរិនស៊ីចេញមុខអំពាវនាវកុំឲ្យសាធារណជនវិដំឡៃឲ្យដំឡៃលើសារនិងសម្លេងអ្នកបែកធ្លាយសង្គមស៊ីវិលថារដ្ឋាភិបាលគួរតែយករបាយការណ៍ស្ដីពីសមនុស្សទៅពិចារណានឹងការលម្អមុននឹងបដិសេធតបចោលមរណភាពបេដាសាស្ត្រាចារលខោនខោលបន្សល់ទុកវីរភាពនិងក្តីអាឡោះអាល័យពីសំណាក់សាធារណជននិងសិល្បករគរិកញ្ជួង បញ្ហាបរិស្ថាននាយរដ្ឋមន្ត្រីសន្យាធ្វើសង្គ្រាមដើម្បីបើកមេជួនឲ្យប្រត់ចិនតារាយេលោកស៊ីយ៉ុងចេញមុខការពីប្តីស្របពេលដែលមានការជួបជុំដើម្បីគ្រប់គ្រងលោកស៊ីយ៉ុងអេរីស៊ីខណៈដែលលោកនាយរដ្ឋមន្ត្រីហ៊ុនសែនចេញមុខទទួលស្គាល់ការពិតចំពោះសារជាសម្លេងដែលបែកធ្លាយជាមួយនឹងលោកកឹមសុខានោះនៅរសៀលនេះលោកសំរងស៊ីអតីតប្រធានគណៈបក្សសង្គ្រោះជាតិក៏បានចេញមុខដែរដើម្បីពីនាយរដ្ឋសាធារណជនកុំឲ្យដំឡ
ដែលមានលក្ខណៈជាសម្លេងដែលគេប្រឌិតឬកាត់តយកមកផ្សព្វផ្សាយក្រៅបរិបត្តិរបស់វាហើយក៏គំជឿការបកស្រាយអកុសលនឹងការញុះញង់ទាំងឡាយដែលធ្វើឡើងក្នុងគោលបំណងប៉ុនប៉ងបំបីបំបាក់ផ្ទៃក្នុងគណបកសង្គ្រោះជាតិ នេះគឺជាការអំពាវនាវរបស់លោកសំរងស៊ីនៅលើទំព័រ Facebook របស់លោកទៅកាន់សាធារណជនលោកអតីតប្រធានបកប្រឆាំងដែលទើបតែលើកឡើងពីដំណែងរូបនេះក៏បានគូបញ្ជាក់បន្ថែមពីលើការអំពាវនាវទៀតថាគណបកសង្គ្រោះជាតិនៅតែរឹងមាំដដែលពីព្រោះអ្នកស្នេហាជាតិនិងអ្នកស្រឡាញ់ជាតិធម៌ទាំងអស់ចូលច្បាស់ថាឯកភាពគឺជាលក្ខខណ្ឌចាំបាច់ដើម្បីសង្គ្រោះជាតិទាំងអស់គ្នា ជាមួយគ្នានេះលោកសំរងស៊ីបានអះអាងថាទោះជាមានដំណែងជាប្រធានឬក៏គ្មានដំណែងអ្វីក្នុងគណៈបកក៏ដោយក៏លោកកឹមសុខានិងរុកលោកនៅតែជាមនុស្សតែមួយគឺជាដៃគូស្វាប់រស់ដើម្បីសង្គ្រោះជាតិលើពីនេះទៅទៀតលោកសំរងស៊ីបាននិយាយបញ្ឆិតបញ្ឆៀងថាដោយសារតែខាងគេមកខាងទីនោះរកវិធីអ្វីមិនបានដើម្បីធ្វើឲ្យគណៈបកសង្គ្រោះជាតិចុះខ្សោយទើបពួកគេមានតែប្រយុទ្ធបិចដែលលោកសំរងស៊ីហៅថាកាន់តែថោកទាប ចំណែកលោកកឹមសុខាដែលទើបតែឡើងកាន់តំណែងជាប្រធានគណៈបកសង្គ្រោះជាតិនិងជាជនសង្ស័យនៅក្នុងសារនិងសម្លេងដែលបែកធ្លាយនៅវិញមិនបានបញ្ចេញប្រតិកម្មចំចំណាមួយនោះទេតទៅទៅនឹងសារទាំងនោះតែទោះជាយ៉ាងណាលោកប្រធានថ្មីបកប្រឆាំងរូបនេះបានបញ្ជាក់នៅលើទំព័រ Facebook របស់លោកថាគណៈបកសង្គ្រោះជាតិកើតឡើងពីការរួមរំគ្នាលោកបានគូបញ្ជាក់បន្ថែមថាអ្វីៗគណៈបកសង្គ្រោះជាតិតែងតែរួមគ្នាគិតរួមគ្នាធ្វើរួមគ្នាសម្រេចដ
បានធ្វើឡើងក្រោយពីលោកនាយកប្រទេសហ៊ុនសែនប្រធានគណៈបកប្រជាជនកម្ពុជាបានចេញមុខមកទទួលស្គាល់ថាសម្លេងដែលបៃតងរវាងរុកលោកនិងលោកកឹមសុខាកាលពីយប់ថ្ងៃសៅរ៍នោះគឺជាការពិតសម្លេងសន្តិនិកនេះត្រូវបានបញ្ចេញដោយគណៈនៃ Facebook មួយមានឈ្មោះថាសៃហាវាគឺជាសម្លេងសន្តិនិកគ្នាមានរយៈពេលជាង20នាទីដែលបានរៀបរាប់ពីសេណារីយ៉ូក្នុងការឈ្មោះទៅក្តាប់គណៈបកសង្គ្រោះជាតិរបស់លោកកឹមសុខានិងការផាត់លោកសំរងស៊ីចេញពីគណៈបកសង្គ្រោះជាតិកត្រឹមថ្ងៃទី4ខែមីនាគណៈបកនយោបាយបានចូលរួមប្រគល់ប្រជែងគ្នានឹងដណ្ដើមយកតំណែងសមាជិកក្រុមប្រឹក្សាគុំសង្កាត់មានចំនួន12គណៈបកយ៉ាងណាក៏ដោយរហូតមកទល់នឹងពេលនេះគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោ
ជាតិកម្មាធិការជាតិរៀបចំការបោះឆ្នោតនៅថ្ងៃនេះបានប្រកាសថាលទ្ធផលបណ្ដោះអាសន្នក្នុងចំនួនគណៈបកនយោបាយដាក់ពាក្យស្នើសុំចុះបញ្ជីបេក្ខជននៃគណៈបកនយោបាយសម្រាប់ការចូលឈ្មោះបោះឆ្នោតក្រុមប្រឹក្សាគុំសង្កាត់អាណត្តិ4ឆ្នាំ2017ខាងមុខនេះមានចំនួនដល់2គណៈបកគណៈបកនយោបាយទាំង12ដែលបានដាក់ពាក្យស្នើសុំចុះបញ្ជីបេក្ខជនរួមមានគណៈបកប្រជាជនកម្ពុជាគណៈបកសង្គ្រោះជាតិហ៊ុនសែនពេជ្រសម្ព័ន្
គណៈបកអំណាចខ្មែរគណៈបកជនជាតិដើមប្រជាធិបតេយ្យគណៈបកសម្បុកឃុំនិងគណៈបកសង្គមប្រជាធិបតេយ្យបើតាមគោលច្បាប់គណៈបកប្រជាជនកម្ពុជានាំមុខគេនៅក្នុងបញ្ជីឃុំសង្កាត់ចំនួន 1,546 ថ្មីៗនេះក្រសួងការបរទេសអាមេរិកបានចេញរបាយការណ៍ស្តីពីសមនុស្សឆ្នាំ2016គឺជាការវាយតម្លៃទៅលើស្ថានភាពសមនុស្សរបស់ប្រទេសដទៃរួមទាំងនៅកម្ពុជាទន្ទឹមនឹងនេះអ្នកនាំពាក្យបកកណ្ដាលលោកសុកអេសានឆ្លើយតបប្រាប់វិទ្យុបារាំង រដ្ឋាភិបាលបានច្រានចោលរបាយការណ៍នេះហើយថែមទាំងបញ្ជាក់ថានេះគឺជាការវាយតម្លៃមិនពិតទៅលើសកម្មភាពជាក់ស្ដែងផ្ទុយមកវិញលោកអំសំអាតប្រធានបច្ចេកទេសក្រុមមើលការរំលោភសិទ្ធិមនុស្សរបស់អង្គការលីកាដូបានលើកឡើងថារដ្ឋាភិបាលគួរតែយករបាយការណ៍នេះទៅពិចារណានិងកែលម្អមុននឹងទាត់ចោលសូមជាសាស្ត្រាចារ្យរបស់លោកអំសំអាតដែលរៀបចំឡើងដោយហេងឧត្តម និយាយថាចៃអន្តរជាតិអ្វីជាការជ្រៀតជ្រែកទៅក្នុងនៃប្រទេសមួយមួយនៅក្នុងអភិភពលោកអ្វីគឺជាការផ្ដល់យោបល់និងផ្ដល់អនុសាសន៍និងបង្ហាញនៅចំណុចខ្វះខាតដើម្បីឲ្យប្រទេសមួយមួយនឹងលោកអាចយកទៅពិចារណាហើយនឹងធ្វើការកែប្រែបានជាពិសេសគឺប្រទេសប្រកាន់លទ្ធិជាធិបតេយ្យគឺការគោរពសិទ្ធិនោះនេះវា ទៅទៅទីសំខាន់ណាស់លោកអំសំអាតជាការកត់សម្គាល់រាល់របាយការណ៍ស្តីពីស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាដែលចេញដោយអង្គការនៅក្នុងស្រុកឬអង្គការអន្តរជាតិមួយចំនួនហើយរួមទាំងរបាយការណ៍របស់ក្រសួងការបរទេសអាមេរិកនៅពេលនេះទៀតគឺត្រូវបានរដ្ឋាភិបាលច្រានចោលហើយពេលខ្លះមិនទាំងបានពិនិត្យមើលឲ្យបានគ្រប់ជ្រុងជ្រោយផងតើលោកគិតថាមកពីហេតុអ្វីបាទ កម្ពុជាមួយហើយសម្រាប់ឆាកអន្តរជាតិថាបើសិនជាយើងមានការបដិសេធការរិះគន់ត្រឡប់ទៅវិញអានឹងក៏មិនសូវជាល្អដែរសម្រាប់កម្ពុជាយើងសម្រាប់ការបរទេសឬក៏មុខមាត់ឬឆាកអន្តរជាតិហ្នឹងគឺវាមិនសូវល្អអ្វីដែលខ្ញុំគិតគឺថាកម្ពុជាគួរតែពិនិត្យនិងត្រិះរិះពិចារណាថាអ្វីដែលខ្លួនបានធ្វើអ្វីដែលខ្លួនមិនបានធ្វើហើយបើសិនជាការផ្ដល់ជាអនុសាសន៍នឹងការលើកឡើងហ្នឹងបើសិនជាយើងបានបំពេញហើយវាអត់ឲ្យបើសិនជាមានចំ
tăng Campuchia dương nâng ao đa từ lưu phlâu là thị bí chế tập tay nâng cảm thấy là ổ xa hay miền tàn nít tế rốt nâng ca cổ rô bí chế nâng cảm thấy bó xa lăng không đáng. Chúng mình dưới này, lúc này mà sao cảm thấy lùm ớt nâng nông nhìn tì bó đềm miền là bó dương nâng bực sạch này. នៅថ្ងៃទី6ខែមីនាឆ្នាំនេះក្រសួងបរិស្ថាននិងអង្គការជប៉ុនចៃការនឹងចុះកិច្ចព្រមព្រៀងរួមគ្នាមួយលើការអនុវត្តគម្រោងនៃការវិធានតម្លៃហេតុផលប៉ះពាល់បរិស្ថាននិងការត្រួតពិនិត្យការបំពុលបរិស្ថាននៅទីសេកាក្រសួងបរិស្ថានគម្រោងនេះគឺសំដៅធ្វើយ៉ាងណាត្រួតពិនិត្យផលប៉ះពាល់បរិស្ថាននិងការបំពុលបរិស្ថានជាមុនសិនទើបដល់ការវិនិយោគនានាតាមក្រោយ គម្រោងនៃការវិដំឡៃហេតុផលប៉ះពាល់ហេតុផលប៉ះពាល់បរិស្ថាននិងការត្រួតពិនិត្យការបំពុលបរិស្ថាននឹងដាក់ឲ្យដំណើរការជាផ្លូវការនាពាក់កណ្ដាលឆ្នាំ2017នេះ រដ្ឋាភិបាលកម្ពុជាបានបញ្ជូនកម្លាំងចំនួន4,367នាក់នៅក្នុងនោះមានស្ត្រីចំនួន167នាក់បានទៅចូលរួមថែរក្សាសន្តិភាពក្រោមឆ័ត្រអង្គការសហប្រជាជាតិនៃការប្រទេសបាទតាមរបាយការណ៍របស់ក្រសួងការបរទេសកម្ពុជាការបញ្ជូនកម្លាំងទាំងនេះគឺធ្វើឡើងចាប់ពីឆ្នាំ2006មកដល់ឆ្នាំ2017នេះហើយប្រទេសដែលកងកម្លាំងកម្ពុជាបានចូលរួមថែរក្សាសន្តិភាពនោះរួមមានម៉ាលីលីបង់ស៊ូដង់ស៊ូដង់កងត្បូងអាហ្វ្រិកខាងដើម Syria និងប្រទេសឆាត លោក
លោកយសរិនប្រតិចារលខោនខោលហើយលោកតាសនៅបានចំណាយពេលវេលាស្ទើរតែពេញមួយជីវិតនៅក្នុងសិល្បៈលខោនបានទទួលមរណភាពហើយកាលពីយប់ថ្ងៃសៅរ៍ម្សិលមិញនៅក្នុងជំនាញយុគកាលសម័យឆ្នាំមរណភាពរបស់លោកតាសនបានធ្វើឲ្យសាធារណជនពិសេសសិល្បករលខោនខោលសម្ដែងការសោកស្ដាយជាខ្លាំងចំពោះការបាត់បង់ធនធានមនុស្សមួយរូបដ៏កម្រនៅក្នុងវិស័យសិល្បៈលខោនខោលនេះ យុបរាមព័ត៌មានអន្តរជាតិនិយាយអំពីចិននៅក្នុងឱកាសបើកមហាសន្និបាតបកប្រចាំឆ្នាំពីថ្ងៃទី5ដល់ថ្ងៃទី6មីនានេះលោកនីរ៉ាមន្ត្រីចិនបានសន្យាធ្វើឲ្យផ្ទៃមេចិនឡើងពណ៌ខៀវស្រឡះល្អពាក្យសន្យានេះធ្វើឡើងនៅក្នុងខណៈដែលចិនប្រទេសបញ្ចេញផ្សែងពុលខ្លាំងជាងគេនៅលើលោក ជួបកាន់តែញឹកញយស្ថានភាពពលអ៊ូអាប់ស្ទើរថប់ដង្ហើមដោយសារតែមានផ្សែងពុលច្រើននៅក្នុងបរិយាកាសអៀងសុកមិញជូនព័ត៌មានពិសា នៅក្នុងសន្ទរកថាបើកមហាសន្និបាតបកប្រចាំឆ្នាំដកមហោឡារឹកលោកនាយករដ្ឋមន្ត្រីចិនលីខឺឆាងបានប្រកាសយ៉ាងក្តីក្តីថានឹងដឹកនាំធ្វើសង្គ្រាមដល់គ្មានត្រាប្រណីដើម្បីរក្សាផ្ទៃមេឃខៀវស្រឡះជូនប្រជាពលរដ្ឋប្រមុខដឹកនាំរបបកុម្មុយនីស្តចិនលំដាប់ទី2រូបនេះបានធានាអះអាងទៀតថារដ្ឋាភិបាលនិងរដ្ឋបន្តឹងចាប់ពីឆ្នាំនេះតទៅនៅបទឋានបរិស្ថានព្រមទាំងតម្រូវឲ្យមានការគោរពបទឋាននោះដោយម៉ត់ចត់បំផុ
នឹងត្រូវបិទទ្វារភ្លាមមួយរំពេចនេះគឺជាប្រសាសន៍បន្ថែមរបស់លោកនាយករដ្ឋមន្ត្រីដែលប្រមានថាអ្នកលួចបញ្ចេញផ្សែងពុលឬក៏ប្រព្រឹត្តខុសនឹងត្រូវទទួលទោសយ៉ាងធ្ងន់ធ្ងរហើយមន្ត្រីជាន់ខ្ពស់ណាដែលហ៊ានអនុគ្រោះដល់ការបំពានច្បាប់បរិស្ថាននេះក៏នឹងត្រូវទទួលទោសទៅតាមច្បាប់ដែរ សរិយាប្រយុទ្ធប្រឆាំងនឹងការបញ្ចេញឧស្ម័នផ្ទះកញ្ចក់រហូតដល់បានសម្រេចកម្មវត្ថុចុងក្រោយគឺផ្ទៃមេឃនៅស្រុកចិននឹងកាន់តែស្រឡះខ្លាំងឡើងៗជារៀងរាល់ឆ្នាំលោកក៏បានទទួលស្គាល់ដែរថាធម្មពលស៊ុំថ្មដែលតំណាងឲ្យ62%នៃប្រភពធម្មពលចិនបង្កផលប៉ះពាល់ខ្លាំងណាស់ដល់បរិស្ថាននៅឆ្នាំនេះមានប្រជាពលរដ្ឋចិនប្រមាណជាង3លានគ្រួសារបានបដូរពីការប្រើស៊ុំថ្មមកប្រើអគ្គិសនីឬក៏ឧស្ម័នហ្គាសវិ
ដែលរឹតមុនីកាការពីពីខែមុនចិនបានជួបបរិយាកាសពលអ៊ូអាប់ខ្លាំងស្ទើអខ្យល់ដកដង្ហើមដល់កម្រិតអាសន់កំពូលរយៈពេល 6 ថ្ងៃជាប់គ្នាតែម្ដងនៅឯភាគខាងជើងប្រទេស លោក François Fillon បាយកជនប្រធានាធិបតីមកពីបក្សស្ដាំនិយមរបស់បារាំងកំពុងតែជួបជុះភ្លៀងយ៉ាងជោចជន់ដោយសារតែលោកត្រូវបានតឡាការកោះហៅឲ្យទៅឆ្លើយបំភ្លឺស្ដីពីរឿងអាស្រូវដែលថាលោកបានកັບកេងប្រាក់រត់ដោយការប្រឌិតយកឈ្មោះប្រពន្ធលោកធ្វើជាបុគ្គលិកជំនួយការនៅថ្ងៃទី5មិនិនានេះលោកស្រីពេនេឡុបផេរីរបស់លោកហ្វីយ៉ុងបានផ្ដល់បទសម្ភាសន៍ដល់សារព័ត៌មានបារាំងជាលើកទី1ដែលបាននិយាយការពារស្វាមីលោកស្រីហើយបានអះអាង លោកស្រីពិតជាបានធ្វើការជាជំនួយការពិតមែននៅថ្ងៃនេះផងដែរការជួបជុំមួយនឹងត្រូវធ្វើឡើងនៅឯទីក្រុងប៉ារីសដែលលោកហ្វីយ៉ុងបានអំពាវនាវឲ្យប្រជាជនដែលគាំទ្របេក្ខភាពលោកនោះមកចូលរួមឲ្យបានច្រើនបន្តិចនេះយើងនឹងវិលមកលំអិតជំនាញព័ត៌មាននេះនៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃដែលយើងនឹងមានបទអន្តរាគមន៍ពីមុំពិសី កូរ៉េខាងត្បូងនឹងបង្កើនប្រាក់ឧបត្ថម្ភឲ្យដល់1,000,000 រឺស្មើនឹង8,000,000 សំតុប្រាក់ឧបត្ថម្ភឲ្យដល់1,000,000រឺស្មើនឹង 8,000,000 សំតុប្រាក់ឧបត្ថម្ភឲ្យដល់1,000,000រឺស្មើនឹង 8,000,000 សំតុប្រាក់ឧបត្ថម្ភឲ្យដល់1,000,000រឺស្មើនឹង 8,000,000 សំតុប្រាក់ឧបត្ថម្ភឲ្យដល់1,000,000រឺស្មើនឹង 8,000,000 សំតុប្រាក់ឧបត្ថម្ភឲ្យដល់1,000,000រឺស្មើនឹង 8,000,000 សំតុប្រាក់ឧបត្ថម្ភឲ្យដល់1,000,000រឺស្មើនឹ
ងបានអនុវត្តធ្វើតាំងជាពីយូរណាស់មកហើយហើយគិតមកទល់នឹងពេលនេះរដ្ឋាភិបាលស៊ីអ៊ូលតែងតែផ្តល់រង្វាន់ប្រមាណជា 204,000 អឺរ៉ូដល់ជនកូរ៉េខាងជើងណាដែលបានផ្តាច់ខ្លួនចេញពីភ្យុងយ៉ាងមកចុះចូលនឹងស៊ីអ៊ូលជាមួយនឹងដំណឹងដ៏រសើបរសើបក៏ប៉ុន្តែនៅថ្ងៃនេះជាលើកទី1គិតតាំងពីរយៈពេល20ឆ្នាំមកដែលស៊ីអ៊ូលបានសម្រេចចិត្តធ្វើការដំឡើងប្រាក់រង្វាន់ដល់ទៅ4ដងច្រើនជាងមុននេះបើតាមកាសែតយុងហាប់កូរ៉េខាងត្បូងដែលបានគូបញ្ជាក់ទៀតថាទឹកប្រាក់រង្វាន់ដ៏សម្បើមនេះនឹងត្រូវប្រគល់ទៅឲ្យពលរដ្ឋកូរ៉េខាងជើងណាដែលអាចផ្ដល់ព័ត៌មាននិងចំណេះដឹងទាក់ទងទៅនឹងការពង្រឹងសន្តិសុខកូរ៉េខាងត្បូងតែប៉ុណ្ណោះ
ជាទូទៅតម្លៃនៃប្រាក់រង្វាន់អាចប្រែប្រួលទៅតាមភាពសំខាន់នៃព័ត៌មានដែលពួកគេផ្ដល់ឲ្យតាមការពិតមានពលរដ្ឋកូរ៉េខាងជើងមិនតិចទេដែលចង់ផ្ដាច់ខ្លួនចូលពីរបបកុម្មុយនីស្ដាច់ការផ្សងយ៉ាងក៏ប៉ុន្តែមានហេតុផលសំខាន់មួយក្នុងចំណោមហេតុផលចម្បងៗគឺបញ្ហាថវិកាពលរដ្ឋកូរ៉េខាងជើងជាច្រើនតែងតែរារែកក្នុងចិត្តមិនចង់ចាក់ចេញផ្ដាច់ខ្លួនពីរបបនោះដោយព្រួយបារម្ភអំពីជីវភាពថ្មីរស់នៅក្
ដែលបានបង្ហាញពីការប្រឹងប្រែងរបស់ប្រជាជនកម្ពុជាក្នុងការការពារសិទ្ធិមនុស្សនិងសេរីភាពតាំងតែមានជាបន្តបន្ទាប់ជាច្រើនឆ្នាំមកហើយនិងបាជាប្រភពផ្ដល់ព័ត៌មានដ៏មានតម្លៃបំផុតទាក់ទងនឹងរបបកុម្មុយនីស្តដ៏បិទជិតមួយនេះ ពីខែសីហាឆ្នាំ2016អគ្គរដ្ឋទូតរងកូរ៉េខាងជើងប្រចាំទីក្រុងឡុងក៏បានមកសុំចុះចូលជាមួយនឹងកូរ៉េខាងត្បូងដែរបន្ទាប់ពីបានបង្ហាញបំណងចង់ទៅសុំសិទ្ធិជ្រកកោននៅក្នុងប្រទេសបច្ចិមលោកមួយទៀតលោកគឺជាអិសរជនការទូតខ្ពស់បំផុតរបស់ព្យុងយ៉ាងដែលបានផ្ដាច់ខ្លួននិងជាអិសរជនដំណៃសំខាន់ដំបូងគេដែលសេអ៊ូលអូស្ទីនបាន មនុស្សចំនួន6,600នាក់បានផ្លាស់ទីលំនៅដោយការប្រយុទ្ធគ្នាថ្មីៗនេះនៅតាមបណ្ដោយជួរមុខនៅភូមិខាងជើងប្រទេសស៊ីរីនេះបើតាមទីភ្នាក់ងារសម្រាប់សម្រួលមនុស្សធម៌របស់អង្គការសហប្រជាជាតិនៅថ្ងៃអាទិត្យនេះនៅក្នុងចំណោមនេះមនុស្សជិត40,000នាក់មកពីទីក្រុងអាល់បាប់និងជិតទីក្រុងតាដាហ្វចំណែកឯពីរម៉ឺន600នាក់មកពីសហគមន៍នានានៅភូមិខាងកាត់ទីក្រុងអាល់បាប់ យមជ្ឈបពរដែលមានអន្តរជាតិដែលនិយាយអំពីចំនួននៅតំបន់កាស្មៀរមន្ត្រីប៉ូលីសម្នាក់និងជនប្រដាប់អាវុធសង្ស័យពីរនាក់បានស្លាប់នៅក្នុងដែនដីកាស្មៀរដែលគ្រប់គ្រងដោយឥណ្ឌានេះអំឡុងការប្រយុទ្ធគ្នាដ៏សាហាវរយៈពេលដប់ប្រាំម៉ោងពេញមួយយប់នេះបានតាមការដឹងពីមន្ត្រីប៉ូលីសឥណ្ឌានៅថ្ងៃអាទិត្យនេះការប្រយុទ្ធគ្នាបានកើតមានឡើងនៅយប់ថ្ងៃសៅរ៍នៅពេលដែលទាហានឥណ្ឌាជាច្រើនអ្នក ដោយពលីបង្ក្រាបកបកម្មផងធ្វើសកម្មភាពនៅជុំវិញផ្ទះមួយខ្នងដែលគេជឿថាត្រូវបានកាន់កាប់ដោយក្រុមប្រដាប់អាវុធនៅភូមិខាងត្បូងភូមិណាស់នីនបូរ៉ាស់ក្រៅពីអ្នកស្លាប់ទីហានឥណ្ឌាជាច្រើនទៀតក៏បានរងរបួសធ្ងន់ធ្ងរផងដែរ Vichu barang RFI, Phnom Penh 92 MHz, Siem Reap 92 MHz, Bat Dam Bong, Krung Pra Sihanouk nâng Kampong Cham 94.5 MHz. លោកនាងជាទីគោរពជាបន្តទៅទីនេះលោកអ្នកបានស្ដាប់ដំបូងគឺជាទីភារប្រចាំថ្ងៃរៀបចំដោយវ៉ាសំណប់នៅថ្ងៃនេះសំណប់បានសម្ភាសជាមួយនឹងលោកកាត់តាអូនដែលជាសមាជិកនិងជាអ្នកនាំពាក្យគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាក្រោយមកគឺជានីតិប្រកាសអន្តរជាតិប្រចាំថ្ងៃមុំពិសីលើកឡើងអំពី ភារយាលោកស៊ីយ៉ុងចេញមកការពារប្តីស្របពេលដែលមានការរៀបចំជួបជុំដើម្បីគាំទ្រលោកស៊ីយ៉ុងបន្តមកទៀតលោកអ្នកបានស្ដាប់បទយកការរបស់អឹមណាវិនដែលនិយាយអំពីប្រសើរជាងសាធុញទ្រាន់បុរដ្ឋខ្លះចង់អរដ្ឋាភិបាលមានយន្តការបញ្ចុះអត្រាការប្រាក់របស់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុហើយនេះចង់បញ្ចប់នៃកម្មវិធីព័ត៌មានរបស់យើងគឺជានីតិប្រវត្តិសាស្ត្រពិភពលោករបស់សេនជីណាដែលលើកឡើងអំពីអរិយធម៌អាស៊ីអាគ្នេយ៍ភាពរ
ភាពប្រចាំថ្ងៃរបស់វិទ្យុបារាំងត្រជាតិRFI នៅរាត្រីនេះគឺលោកកាតាអូនដែលជាសមាជិកនិងជាអ្នកនាំពាក្យគណៈកម្មាធិការសំណុកម្ពុជាលោកកាតាអូនបានចានចោលរបាយការណ៍ស្ដីអំពីស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាដែលវាតម្លៃដល់ក្រសួងការបរទេសអាមេរិកចុះថ្ងៃទី3មីនាឆ្នាំ2017និងក្នុងនាមជាតំណាងឲ្យស្ថាប័នសំណុករបស់រដ្ឋាភិបាលកម្ពុជាលោកកាតាអូនបានគូបញ្ជាក់ថា កម្ពុជាគ្មានកតាបកិច្ចអនុវត្តតាមការចង់បានរបស់អាមេរិកនោះទេខាងក្រោមនេះគឺជាបទសម្ភាសន៍រវាងវ៉ាសំណប់និងលោកកតាអូនសូមអញ្ជើញស្ដាប់អាយដាំកតាអូនខ្ញុំសូមជម្រាបសួរអាយដាំបាទសូមជម្រាបសួរបាទអាយដាំកតាអូននៅថ្ងៃទី3ខែមីនាម្សិលមិញនេះក្រសួងការបរទេសអាមេរិកទើបតែបានចេញសារបាយការណ៍ប្រចាំឆ្នាំស្ដីអំពីស្ថានភាពសិទ្ធិមនុស្សនៃបណ្ដាប្រទេសនានាជុំវិញពិភពលោកដែលក្នុងចំណោមប្រទេសទាំងនោះក៏មានប្រទេសក
ដែលនៅកម្ពុជាយើងរបាយការណ៍នេះនឹងចេញមកបានចេញមកហើយនៅថ្ងៃទី3ខែមករានេះបាទសបាយការណ៍វារៀងតដែលទៅដែលទេនៅលើកឡើងពីបញ្ហានេះដែលគេយល់ឃើញថាអាក្រក់សម្រាប់សារ៉ាប់ប៉ុន្តែវាមិនបានឆ្លោះបញ្ចាំង ប៉ុន្តែបើយើងឆ្លោះបញ្ចាំងក៏លេចមើលអជាស្ដែងមើលក្នុងសង្គមកម្ពុជាទិដ្ឋភាពទូទៅប្រជាពលរដ្ឋកំពុងរស់នៅដោយសុខដុមរមនាក្នុងការប្រកបរបរចិញ្ចឹមជីវិតស្ថានភាពនយោបាយកំពុងតែមានភាពល្អប្រសើរស្ថានភាពអនុវត្តច្បាប់គោរពច្បាប់នានាកំពុងតែរលូនដែលរដ្ឋាភិបាលបាននិងកំពុងតែបន្តកែតម្រង់និងដោះស្រាយនឹងអនុវត្តបានល្អខ្ជាប់ខ្ជួនដែលយើងឃើញថាមានការកោតសរសើរជាច្រើនពីសហគមន៍អន្តរជាតិបណ្ដាប្រទេសជាច្រើនល
ในการบังคับใช้กฎหมายการเลือกตั้งในกัมพูชาใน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 การเ
ដែលសិមគិតរបស់ខ្សែមុតុលាការថ្មីថ្មីនេះយើងឃើញថាសាលារាជធានីភ្នំពេញបានយកកម្មនេះបដិកម្មឡើងមកកាត់ទោសហើយនៅថ្ងៃមុខនឹងការប្រកាសអំពីសាក្រមនេះជាការអនុវត្តនីតិវិធីត្រឹមត្រូវរបស់សមត្ថកិច្ចជាពិសេសអំណាចតុលាការដែលជាអំណាចឯករាជ្យការនេះផ្សេងៗទៀតរបស់អ្នកនយោបាយមួយចំនួនដែលបានប្រតិបត្តិព្រមត្តួនគាត់កំពុងតែប្រឈមមុខទៅនឹងច្បាប់ព្រមត្តួនតុលាការព្រមត្តួនដែលយើងមិនអាចទាញរឿងកម្មនៃព្រមត្តួននេះ ป้าเธอเรื่องโยบายการในที่แบบนี้คือการลิปโปมุ่ยจากการยุ่งยุ่งมุ่ยเดลมีเจตนาเคราะห์เหมือนเลือดทาบาลมีปริญญาจากกัมพูชีมันแม้นจากการริสกุลทงลิจิทัปนาเตมีทางจากการริสกุลมุ่ยเดลเดลมีกลุ่มนึกจุ่มรุ่นอย่างไม่มุ่ยปีกันกร้อย
ប្រទេសរដ្ឋាភិបាលស្វែងគុំពីនិតចំពោះការរិះគន់ស្ថាបនាការចូលរួមជាមួយរដ្ឋាភិបាលកម្ពុជាក្នុងការអភិវឌ្ឍប្រទេសកម្ពុជាក្នុងការកែតម្រង់របស់ប្រទេសកម្ពុជាអារម្មណ៍ជាការកត់សម្គាល់មិនថារបាយការណ៍ស្ដីពីស្ថានភាពសិទ្ធិមនុស្សនៅក្នុងស្រុកឬក៏អន្តរជាតិទេហើយក៏នឹងរបាយការណ៍ក្រសួងការបរទេសអាមេរិកនៅថ្ងៃនេះទៀតជាទូទៅ ឃើញថាតាំងពីពេលមុននឹងពេលបច្ចុប្បន្ននេះរដ្ឋាភិបាលកម្ពុជាយើងតែងតែច្រានចោលនៅរបាយការណ៍ទាំងនោះដែលពេលខ្លះនឹងមិនទាន់ទាំងបានមើលគ្រប់ជ្រុងជ្រោយផងតើនោះដោយសារតែហេតុអ្វីទៅអាដាមខ្ញុំមិនយល់ថាតើគំនិតដែលថាមិនទាន់បានមើលគ្រប់ជ្រុងជ្រោយចេញពីមាត់ណាប៉ុន្តែរដ្ឋាភិបាល ដែលជាបញ្ញវន្តសន្តិអ្នកបញ្ញវន្តរបស់អ្នកនាំពាក្យក្តីអ្នកអនុវត្តនៅក្នុងរចនាសម្ព័ន្ធផ្សេងៗរដ្ឋាភិបាលសុទ្ធតែជាអ្នកបញ្ញវន្តដូច្នេះមុននឹងគេប្រកាន់គេបានដឹងហើយអំពីអត្តន័យនៅក្នុងរបាយការណ៍វាបាយក្នុងការឆ្លងបញ្ចាំងតាពីពិតនៅកម្ពុជាឬអត់ការដែលយើងមិនទទួលយកយើងក៏ប្រាប់ពីតាចំទាស់ការដែលមិនទទួលយក มันตัวยศตรงนะตรงท้าเกมเหมือนบ้านยัยปีกาปิดเมื่อกี้เหมือนยัยปีกาปิดท้องยังตัวยศไหมไปยังตัวยศไม่ท้ายังตัวการในเกมเล็กต่างหรอกเขานั่งให้จะงั้นมันแต่เราทำบาลแต่งแต่มันตัวยศเต้เนี่ยไว้แต่ชี้การเหมือนปิดตาบ้าสว่างกุมจินได้จมพัวไว้แต่ริคุณปิดประกอบให้สถาปนาปิดประกอบคนไทยการริคุณนั่งวิลงเนี่ยเขาเราทำบาลชานเจ้ามันตัวยศตีแต่เอาไว้แต่ชี้การปิดหรอกกัมพูชีเราโดยมองพ้นไปชี้ตอนมือเคลื่อนจากสถานไหนการปิด กัมพูชาคือยังมือเคยแต่พนักดึกสนับเพื่อจะชี้ตัวไหนดึงเราแทนไหนบางคนไปชี้ตอนมือเคยอย่างปีการรุ่นเรือบอกล้วนท่าตาการรุ่นเรือท่านดึกน้องแก่กิฟต์สังกัดในการเล็กลางใดเต้การรุ่นเรือท่านดึกน้องเพียบสกัดดมรุ่นเหมือนนี่สถานทูตอเมริกกำปองแต่ ตั้งปีหลังเนื้อขนมบริจินาการกัมพูชีโดยสันติเพียบโดยสวัสดิเพียบเปรียบเทียบตัวหนึ่งบรรดาประเทศมุ่งจุดนู้นสหรัฐอเมริกาในมีสถานทูตบอกเรื่องของประเทศชมหรือก็แบบย่างปนแต่เราต้องการไปเชียร์แจ้งเหมือนใจการทูตอเมริกาแจ้งสถานทูตอเมริกาคือเหมือนเติมบ้านกับเรื่องกับหายคือรุ่นนั้นโดยสกสันติเพียบโดยไปเชียร์บรอดได้นี่ไอ้จีสิทธิมนุษย์นี่ไอ้จีสไรเพียบนี่ไอ้จีสิทธิ์หนึ่ง กระทำแบบนี้เนี่ยได้รับทราบมาเปล่งเปล่งตลอดจนดอกจีบรถโดยมันประกันหรืออภิษฎโดยบรรดาประเทศมุ่งจุดนู้นอารมณ์ยังเคยท้ากับล้อมกนี้หรือไม่ก็คือบางส่วนไอ้เดลส์ธานาพิบจะได้โดยจีนการจับครูเนี่ยต่อว่าได้ทีหรือก็กาวีดอมเดลส์เนี่ยต่อว่าเนื้อมุกตะลากาสมอิตะลากากัดตัวหรือก็สไบเนโรจิตทอไอจะดาวนึงตาต่างอ่อนนึงมันแม่นเชียร์สมเลงมุ้ยได้ตุ่มปงแต่ต่อว่าเพื่อเอาสถานาพิบ เราออกกรณ์ในครองสถานพิบสถิตมนุษย์ในกัมพูชีได้หรือยังไงหรอมีนกรมมวยจุ่มนุ่นแต่งแต่พี่ยิ้มเหมือนก็พิบมันพิบกับฝ่อในกัมพูชีพิบมันหล่อในกัมพูชีปัญญาดีเราทำไปบ้างกัมพูชีพี่ยิ้มแต่ซาเพศเพียสมัติเพียบบางคนเคยจำทางการประประสิทธิ์สไลพิบบอกล้วนเตรียมปรุงแดนปรุงแดนตรงทางปรุงแดนฉบับหรือเหมือนเตรียมอารมณ์ลบสิทธิ์สไลพิบนาฏิการบัญชีเหมือนเตะเตะแต่มีนการสมฉบับ การจัดฉบับไม่ใช่การเป็นเจ้าหน้าที่นามุ้ยได้เพื่อมีทั้งสร้างหรือตีสาธารณะคือจีรุ่งเขาฉบับแต่ยังแต่เด่นนี้สอนศพสมบัติเก็บจุนปฏิบัติรับเรียนเนี่ยเหมือนแม่นบำเพ็ญสามสมรอยเนี่ยนั่นเองจะง่ายการบรรทุกสลายเขี้ยวเวียงบำเพ็ญปฏิบัติรับหนึ่งกรมสรรพสมบัติคือจีรุ่งบุกุลจุนรงครุมีสิทธิพลังแต่งสรรพสมบัติเป็นสิทธิ์ แต่ขนมยิมรัฐบาลนมยิมรัฐกรรมการสุนทรธรรมชี้ยังขยมสมตินี้การเปียหรือสุดประประการประประสุดสไลพิบขนมหลวงมุ่งฉบับเต็มไปให้ยังสมสมกอลโต้จมพัวการประประสุดสไลพิบน้อยหลวงรบฉบับหนึ่งบอกเปลี่ยนสุดแน่เลยอันนั้นเป็นเรื่องปีสารรัฐอเมริกาที่ประเทศมุ้ยแต่มีอัธปไตยพิบไอจำนายกัมพูชีก็ชี้ประเทศมุ้ยแต่มีอัธปไตยพิบได้ประเทศฮาร์วาร์ดบานชี้อเมริกาชี้ประเทศมุ้ยโดยแต่กัมพูชีได้นั้นจำบัดเพื่อระบายการมุ้ยได้มา วิธีดำไล่บุกเลือกสถานพิบัติมนุษย์ระบอบปฏิมุ่ยโดยแต่กัมพูชีในปีปัจจุบันนี้ดำจึงดึกยามมันเลยปีกันดำทั้งในขนมกรอบคันปีพุ่มเรือยกไปบนนี้ยังมีองค์การสัมพิชิตยังมีกรมศาสตร์ศึกษาองค์การสัมพิชิตขยมกำดังตาให้ได้ปฏิมุ่ยมีสุดอำนาจตั้งครูนอันดับใบชื่อเจ้าเกี่ยวกับการตีขนมกี้ชื่อเจ้าเกี่ยวกับการตีขนมเมียทายยังริคุนยึกกับเก้ากับไก่ระบอบกุ๊กกรงระบอบดังน้อมโดยเหมือนแม่นจิการสถาปนาคือการยุ่งยง การบ่งก็เสด็จพิบน้องปฏิมุ่ยนี่อันเจตนาการแต่ยังชื่อเจตการตีขนมปัญญาตามฉบับอันดับเชียนยังมีแต่
ស្ថាប័នអង្គការសហជីវជាតិមួយគត់ដែលរដ្ឋជាភាគីត្រូវទទួលបន្ទុកអនុវត្តអាមេរិកជាភាគីនៃអង្គការសហជីវជាតិកម្ពុជាក៏ជាសមាជិកអង្គការសហជីវជាតិជើងមានសម្លេងស្មើគ្នារវាងប្រទេសអាមេរិកនិងកម្ពុជាដូច្នេះយើងមិនដឹងថាតើហេតុអ្វីក៏លើកឡើងពីករណីប្រទេសគេប្រទេសនេះប៉ុន្តែក៏មិនលើកឡើងពីករណីប្រទេសខ្លួនឯង ដែលកំពុងតែប្រឈមមុខនៅស្ទឹកមនុស្សមកខ្លាំងខ្លាការអាចពុជសាសន៍បញ្ហាផ្សេងៗនៅប្រទេសរបស់ខ្លួននោះអញ្ចឹងឯងការដែលព្យាយាមក៏ដណ្ដប់ទៅលើអង្គការសហជីវជាតិគឺជារឿងមួយដែលរំលោភច្បាប់អន្តរជាតិដែលយើងមិនទទួលយកនោះទេដូច្នេះថាតើកម្ពុជាមិនមានកាតព្វកិច្ចនៅក្នុងការអនុវត្តទៅតាមរបាយការណ៍របស់ក្រសួងការបរទេសអាមេរិកនេះទេអារ៉ាំខ្ញុំយល់ថាក្នុងភូមិសាស្ត្រនយោបាយ រវាងប្រទេសកម្ពុជានិងអាមេរិកអាមេរិកក្នុងទស្សវត្សរ៍ទី30បានបង្កវិនិច្ឆ័យកាន់ធ្ងន់ធ្ងរណាស់ដល់ប្រជាជនកម្ពុជាកម្ពុជាគួរតែមកចាប់ដៃជាមួយកម្ពុជាមកជួយកម្ពុជាមកអនុវត្តកម្ពុជាដែលជាប្រទេសមួយដែលខ្លួនបានបំផ្លាញដើម្បីស្ដារទំនាក់ទំនងស្ដាររំប្រជាពលរដ្ឋកុំឲ្យមានអារម្មណ៍មិនល្អជាមួយអាមេរិកយើងឃើញបណ្ដាប្រទេសមួយចំនួនដែលយើងគួរទៅសរសើរដូចជាប្រទេសបារាំងប្រទេសជប៉ុនកូរ៉េចិន
ทลอบบ้านบําพลายประเทศกัมพูชาโดยเฉพาะในเตยโดยฉะนั้นให้យើងมันชื่อขึ้นมาอะไรเตยตัวนึงระบายการរបស់กระทรวงการบอดี้นี่ปิดรูปมันแม่นที่สถาบันกระตับเกณฑ์น้ําหรือยังตราบอดอาจารย์យើងสํานวนพวกอ่าบริษัทกู้แต่อนัตกัมพูชากู้แต่ផ្ដល់មកកម្ពុជានៅជំនួយផ្សេងផ្សេងចូលរួមក្នុងការអភិវឌ្ឍខេត្តតំបន់ប្រព័ន្ធនៃខ្លួនយល់ថានោះតែខ្លួនយល់ថាមិនល្អសម្រាប់ខ្លួននោះយើងមកជួយមកជួយការកែតម្រង់មកជួយបបិជនកម្ពុជាវាប្រសើរជា
ក្នុងប្រតិកម្មជាតិអាដាមយើងអាចនិយាយចឹងក៏បានប៉ុន្តែជាទូទៅឃើញថារបាយការណ៍នេះវាមិនឆ្លុះបញ្ចាំងអំពីទស្សនវិជ្ជៈជាក់ស្ដែងនៃកម្ពុជាទេបាទដោយសារអបេតខ្ញុំសូមអរគុណអាចឧត្តមកតាអូនដែលបានយកប្រឹងប្រោតបោកសម្ភាររបស់វិសុបរាងអន្តរជាតិ RFI នៅក្នុងនាមជាភ្នាក់ងារប្រចាំថ្ងៃរបស់យើងនៅរាត្រីនេះខ្ញុំសូមបញ្ជាក់លុនអ្នកស្ដាប់ឡើងវិញថាអាចឧត្តមកតាអូនគឺជាសមាជិកនឹងជាអ្នកនាំពាក្យ
ជាញញុំស្នាប់វិជ្ជបរិញ្ញអន្តជាតិនេះកម្មវិធីនេះសហការឧបត្ថម្ភដោយអសតិណាគីណាល់មួយសម្រាប់ការជួយចុកចាប់មួយគីណាល់សុលសម្រាប់បញ្ចុះកម្ដៅនិងការពារមិនឲ្យក្មេងប្រកែកផាកាហ្វេជាភោជនីយដ្ឋានបំរើអាហារគ្មានជាតិប៊ីចេងដំបូងគេបង្អស់នៅកម្ពុជានិងជាទីកន្លែងបង្កើនមិត្តភាពសហគ្រិនភាពដៃគូពាណិជ្ជកម្មរបស់លោកអ្នកពីរ៉ាមីតជាទីភ្នាក់ងារបកប្រែនាំមកគេស៊ីនវិនយូជាក្រុមហ៊ុនតែមួយគត់ដែលបង្
US សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS ព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃ នៅក្នុងនីតិប្រកាសអន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុបានអន្តរជាតិRFI នៅថ្ងៃទី5មីនានេះយើងសូមធ្វើការតាមដានស្នាមអំពីការឃោសនារបស់ឆ្នាំប្រធាននាយកដឹកនាំបារាំងលោកហ្វ្រង់ស័រហ្វីយ៉ុងបេតិជនមកពីបក្សសាធារណរដ្ឋកំពុងតែស្ថិតនៅក្នុងស្ថានភាពមួយដ៏ទន់ខ្សោយបំផុតបន្ទាប់ពីមានរឿងអាស្រូវដែលចោទថាលោកបានកឹបកេងប្រាក់រដ្ឋដោយការប្រឌិតប្រើឈ្មោះភរិយាខ្លួនធ្វើជាបុគ្គលិកជំនួយការផ្ទាល់ខ្
ថ្ងៃនេះលោកហ្វីយ៉ុងដែលក្រោយផ្ទុះរឿងអាស្រូវគាត់បានសម្ងំលាក់ខ្លួនមិនចេញមុខនយោបាយទាំងអស់ក៏ប៉ុន្តែស្រាប់តែថ្ងៃនេះលោកស្រីបានចេញមុខមកនិយាយជាសាធារណៈតើលោកស្រីពេលនៅលោកហ្វីយ៉ុងបាននិយាយអ្វីខ្លះទៅពិសេស បាទមូលនីការមិនខុសទេក្រោយផ្ទុះរឿងអាស្រូវរបស់លោកហ្វីយ៉ុងដែលត្រូវបានសារព័ត៌មានបារាំងចុះផ្សាយថាបានកັບកេងប្រាក់រត់ដោយប្រើឈ្មោះប្រពន្ធធ្វើជាជំនួយការផ្ទាល់ខ្លួននោះគឺថានេះជាលើកទី1ហើយដែលលោកស្រីពេលនៅលោកហ្វីយ៉ុងបានចេញមុខមកនិយាយជាសាធារណៈលោកស្រីហ្វីយ៉ុងបានផ្ដល់បទសម្ភាសន៍ទៅឲ្យសារព័ត៌មានថ្ងៃអាទិត្យដែលបានចេញផ្សាយកាលពីព្រឹកមិញនេះអ្វីដែលលោកស្រីហ្វីយ៉ុងមានប្រសាស
លោកស្រីពេនេឡូបហ្វីយ៉ុងបាននិយាយថាស្ថានភាពក្នុងស្ថានភាពដែលមានឧបសគ្គបែបនេះលោកស្រីមានមោទនភាពណាស់ដែលឃើញស្វាមីលោកស្រីពូពេញទៅដោយសេចក្តីក្លាហាននិងការតាំងចិត្តខ្ពស់មិនចោះចាញ់ចេញដាច់ខាតក្រៅពីនេះលោកស្រីពេនេឡូបហ្វីយ៉ុងបានជានិយាយបន្ថែមថាលោកស្រីចេញមុខមកនិយាយនេះពេលនេះ
គឺមិនមែនប្តីលោកស្រីជាអ្នកបង្ខំទេហើយលោកស្រីក៏មិនបានទៅសុំការអនុញ្ញាតពីប្តីរបស់លោកស្រីដែរឆ្លើយតបទៅនឹងពាក្យចចាមអារាមជាច្រើននោះលោកស្រីបានសម្ដែងការសោកស្ដាយដែលមានព័ត៌មានជាច្រើននិយាយប្រឌិតបង្កាយបង្ខូចលោកស្រីថាលោកស្រីឈឺដេកពេទ្យឬក៏រត់ទៅសម្ងំលាក់ខ្លួននៅកន្លែងផ្សេងជាដើមលោកស្រីហ្វីយ៉ុងបានបញ្ជាក់ថាលោកស្រីនៅផ្ទះជានិច្ចហើយនឹងបន្តនៅក្បែរស្វាមីលោកស្រីរហូតលុះថ្ងៃស្
ដែលលោកហ្វ្រង់ស័រហ្វីយ៉ុងត្រូវចូលទៅឆ្លើយបំភ្លឺនៅចំពោះមុខចៅក្រមសង្កេតនៅក្នុងសំណុំរឿងនេះប្រសិនបើជាចៅក្រមស៊ើបអង្កេតសម្រាប់ចោទប្រកាន់លោកជាផ្លូវការតើករណីនេះយ៉ាងណាទៅវិញទៅពិសីតើលោកហ្វ្រង់ស័រហ្វីយ៉ុងនឹងត្រូវលាលែងពីបេក្ខភាពប្រធានាធិបតីបារាំងដែរឬទេពិសី បានសម្អុយគេឈ្មោះរបស់លោករួចទៅហើយបកសាធារណរដ្ឋមិនអាចបញ្ជូនបេក្ខជនតំណាងបកខ្លួនឲ្យទៅបោះឆ្នោតទាំងដឹងថាចាញ់ជាមនុស្សទេមូនីកាដូច្នេះហើយបានជាគេអំពាវនាវឲ្យមានការជ្រើសតាំងបេក្ខជនថ្មីមួយទៀតពិសេសតើបេក្ខជនថ្មីនោះគឺជាអ្នកណាទៅបានមូនីកាគឺគេបានគិតទៅដល់លោកអាឡាំងយូពេដែលជាបេក្ខជនមួយរូបទៀតដែលបានចាញ់លោកហ្វ្រង់ស័រហ្វីយ៉ុងកាលពីក្នុងពេលបោះឆ្នោតជំរុះនៅក្នុងបក
ជាអ្នកសម្រេចចិត្តលាលែងដោយខ្លួនឯងហើយត្រូវឲ្យមានការគ្រប់គ្រងជាឯកច្ឆានពីបក្សសាធារណរដ្ឋទាំងមូលតង់ចំណុចចុងក្រោយនេះហើយដែលលំបាកព្រោះថាលោកនីកូឡាសាគូស៊ីសមាជិកមួយរូបដ៏សំខាន់របស់បក្សនេះប្រឆាំងដាច់ខាតនឹងបេក្ខភាពរបស់លោកអាឡាំងជូពេបើយើងត្រឡប់ទៅមើលលោកហ្វ្រង់ស័រហ្វីយ៉ុងវិញគឺគាត់មិនព្រមលាលែងទេហើយគណៈបក្សក៏មិនអាចបង្ខំគាត់បានដែរព្រោះគាត់ថាបេក្ខភាពគាត់មិនមែនបក្សជា
ពិភពលោកស្ថិតនៅក្នុងដៃរបស់លោកអ្នក Bot Yoga បន្ទាប់ពីរដ្ឋសព្វផ្សាយសាថាគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុជារបស់ឯកជនមិនមែនជារបស់រដ្ឋ ការផ្សព្វផ្សាយតាមទូរស័ព្ទដៃបានធ្វើឲ្យពលរដ្ឋខ្លះធុញទ្រាន់នៅជនបទពលរដ្ឋមិនបានដឹងពីបញ្ហានេះទេក្នុងតំបន់មួយក្នុងខេត្តសៀមរាបពលរដ្ឋគិតថាស្ថាប័នអន្តរជាតិពួកគាត់ខ្ចីមានជារបស់រដ្ឋឯកជននិងអង្គការពលរដ្ឋថាអ្វីដែលប្រសើរជាងសារឲ្យពួកគាត់ដឹងថាគឺស្ថានមីក្រូហិរញ្ញវត្ថុជារបស់ឯកជនរដ្ឋាភិបាលគួរមានយន្តការបញ្ចុះអត្រាការប្រាក់ឥណទាននៅកម្ពុជាតទៅនេះសូមជាស្ដាប់បទយកការរបស់អ
ជារបស់ឯកជន មិនមែនជារបស់រដ្ឋនោះទេរយៈពេលជាច្រើនថ្ងៃមកហើយដែលសារបញ្ជាក់ថាគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុមិនមែនជារបស់រដ្ឋនោះទេជារបស់ឯកជនត្រូវបានគេផ្សព្វផ្សាយនៅតាមទូរស័ព្ទដៃតាមបណ្ដាញសារព័ត៌មាននានាឲ្យពលរដ្ឋបានដឹងនៅភ្នំពេញពលរដ្ឋបានផ្ដើមធុញទ្រាន់ទៅនឹងការផ្សព្វផ្សាយទាំងនោះការធុញទ្រាន់ដោយសារតែសារសម្លេងនៅតាមទូរស័ព្ទទំនងបានរំខានអារម្មណ៍របស់ពួកគាត់ការធុញទ្រាន់ទៅនឹង
ตึงยมตึงไอ้ไงตีมวยกระโปรงตาบากลานบากลานเหนียมาเคยอู้ปะหายจีบองโอนหรือก่อปกมาได้เมียนกาไอ้กอดเห็นตู่ซับมายืงเคยในเซกดับปีบากเมื่อฝัดเคยอย่างนั้นเห็นเคาะจัดติดใจตึงรับยมตัวเต้ดึงกูจัดตาตรองกาครอบทุนกรบตู่ซับตึงด่านจังเวียจีเรื่องมวยดาวเวียมาตรองกาล่างตาลิกาล่างมาได้แต่ลือใจจังไปจะเบิ่งหมดอ่ะเรื่องเราเราตีใจเฮ้ยด่านจังจังด้วยอ่ะผู้ให้ไปไง ยังสมัยยมตอยมกระทาปิจิปรัตยมปกติดังไงท่าสถาบันมิโครเฮรันมัทโธเลยขนมสกไม้นั่นคือเจียระบักรอดหรือก็บอกให้กิจจนนักกิจบัญชัยบัญชบัญชัยปัตย์เอาไว้ได้กอดบัญชัยกับบัญชบัญชัยเจียไปจีจนได้กอดรูนในตามคล้ายตำมันบัญชยาได้ตาปิจิปรัตในตามคล้ายปิจิมันบานดังท่าคริสตานมิโครเฮรันมัทโธเจียระบอกให้กิจจนแม้นหรือยังนาฉลองอีกหนึ่งสมนุนี้ขยมบ้านเจ้าตัวดอกคล้ายสิมเรียบ ติดดอสโลกอังเกิลทงได้เมียนจำง่ายประมาณจีดอบกิโลเมตรปีติดดวงขาดสิมเรียบในขนมสโลกนี้ปอรอดบานเยธาเมียนมนุษย์จีจรันบานขจัยประปีคริสตานมิโครแห่งมัทโธหรือทินิกีก็บรรดาปอรอดโดยจีเมียนปัญหาแม้นในขนมกาบใบใจเอาจะบัตทาสถาบันได้เอาประปุกกดขจัยนุชจีระบอรอดจีระบอไอจะจนหรือจีระบออังกาโนเต็มเคหรือก็อ้ยอังกาอุลามิวุนนนเมนดุกรุงโคชเรนนะจะรัน เจริญกรุให้ยมก็เมียนกาปลวยบรมเด้อเพราะวัดจีสตรีเมพเดียมันเนี่ยได้เมียนอายุเจียงสายสัชนาประมาณมีรอบชมุสถาบันได้ปรดมันขจัยประหอยบานโจ้ตลอดพุ่งระบอกกอดสตรีมันเนี่ยนี้กอดบานมีเจียทาปรดมันบานทอทาคริสตานมิโครเฮนสะโทหรือเทนิกีได้เอาประกอบขจัยนุจีระบอกอังการวัดหรือจีไอจะจวนุเตเอาไว้สำคัญคือทาทางนาเอาประกอบขจัยเงียสรู้จึง
ក៏នឹងទទួលប្រាក់កម្ចីពីស្ថាប័នទាំងនោះតនីយាគារមានអ្នកដែលមានកាតនៅបើតនីយាគារបានខ្ចីតនីយាគារបើអ្នកដែលវិជាជួននៅយើងគឺខ្ចីអង្គការស្ថាប័នដែលវិជុលមកយកលុយមកឲ្យដល់ភូមិពេលថ្ងៃបង់គេមកយកដល់ហើយខ្ញុំបារម្ភខ្ញុំវាអត់ដឹងច្បាស់ណែបានដល់ណាមកដល់ផ្ទះស្រួលគឺ ยอนุ่งไงจีสตรีเมียเปียมันเนี่ยที่กอดกบาลอีกดังทางกอดบานพิเศษประปีองกามุ้ยจำนวนใบปอนปรามโรยดลาสตรีรูปนี้กอดมันบานดังทาปรถบานจรลอมคริสตานมีกรอไฮวัตโตทาจิโรบรอดนาเตกบันไดจิตุเตอร์คลุนกอดตัวบานหาสถาบันได้เอาประกอดใจนุทาจีองกาเตวิงเตใช่จะไม่จะเปียกีรูปูแต่คือองกาที่เจ้ามองก็จากใจกีเตจ้าตั้งแต่องกาใจซึ่งต่าง ตู้เต้าปัวจุนกาคาคาพรำเปื่อนเต้าคาคาใบเปื่อนยมใบเปื่อนพรำยมยมตึมใจใจพรำนี่ไอ้ได้ยมทัวสำนองเราไปทัวสำนองเต้ามาจับเตี้ยที่อัดเบอร์ลุยออยตามจับเตี้ยโบอัดเบอร์ลุยออยเต้าอัดเมนอุยเบอร์ออยกรรมก็บักใจองกาเบอร์ออยกรรมก็ติดดาพระถ้าองกาเป็นยมเฮาองกา วิสันวันจำนวนปรอดในที่จุดบอดขนมเปรี้ยวบานกิดังท้าบานขจิประปีคริสตานมีกรอไฮมัทโธริตินิกิมีจำนวนเฉลี่ยจำนวนการล้างในปีใดกะสิพอลบานเคลียร์ไคลโดยจิขนมชนามนิสเราบานเคลียร์ไคลจิดาวนุในขนมสโลกอังเกิลท้องปรอดบานยี่ยี่ปีมูลไฮเดนอมอัดปุกกอดเตกขจิประ ปีทนิกีนุธาว่าแต่เมียนพลังเตียกิใจใส่ยืงเมียนสมัติเพียรุกมาดอลมาเปื่อนปีเปื่อนใบเปื่อนเบอร์ดูจะกี่เบอร์กี่วินิชัยถ้าพลังได้ยืงเมียนปั่นปนาให้เตียยืงเคลื่อนเทียนเมียนโดยคลาก็อุตยาห่าถ้าพลังได้ยืงด้วยถ้าจำนวนวันพรำเปื่อนกี่อ้อยยืงใจปีเปื่อนพรำคลาโตโกจังบ้านมาโตจีคลาโตโกเทปเตียคลาโตโกอัศวะกาโกนคลาก็เจมจรู แต่คลาสก็เมียนได้ลวดจิตเตี้ยเท่ากับจังบ้านเชื่อก็ด้อยซาเรื่องติ๊ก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 น้อยเด็กเกิดที่เรื่องทมจังเมียนในท่าอ่ะแหละคันจะเอาไปใช้หนังสูงว่าเหมือนนี่กี่รั่วคือกินใจรั่วลมพอดเบอร์ดอลเปียเตี้ยเรียงยับอนุวันพอรัวได้เมียนในบังเกิดเกี่ยวเตี้ยเมียนโยอ้อประมาณเฮ้ยรู้ว่าโยมเขาบ้านฉันอันได้เท่าไหร่อ่ะเตี้ยนี้ โอนบังจินูบ่ได้แต่อ้อยที่เดิมอาเตี้ยมวยเดกีรือโยมุนนุอนุอ้อมวิ่งเลยแต่มามามาเนี้ยอนุอ้อเตี้ยที่ดองเฮ้ยไม่จบตุ้มน้องลอยเดินทางปลอดบานฉลองคริสตันมิโครไฮมิโตทาจิโรบรอดหอยบานข้างสัมบาร์เตือนสถาบันตั้งนุขนมกาจงอนุวัตวิทยาการรบโอตรอบสมบัติปีปลอดเนื้อเปรย์ปลอด มันบานกรุบกับสัญญาขนมกาซ่องประนุเติบกาปิดไงตีมาเผยไทยกลมเพะกันลองมึงนี้ลูกนี่จูรำเตยหุ่นสายบานสนาเอาเงินกาบสอบสายเอาปลอดบานดังปีปัญหานี้อ่านแล้วคุณยอมส้มหรือเยื่อครูนายจะบอกเติบกันบรรดาสถานนี้ตู้ตัววัดจุนั้นซาปอร์เบียนก็โดยเชี่ยในออนไลน์เลยเวียก่อนมาเติร์นอันนี้นะฮาร์ฟเรย์ยูเนี่ยเวียรถเมื่อนำเนี่ยบางเฟรย์ยูเกือบเปลี่ยน เวรถเตร่ซอเรนเวรถจังเวรถไทยรถนึงอ่ะบ้านสกายท่าเฟรนยูด้วยกิจพูดพรำกับนัดเธอกลวนกี้เกิดรถใจจังอ่ะบดละหดใจจังตอนใจได้ยังนี่วิ่งเมียนแต่เลวเวตู้ดูเชียดขนมไปเลยตู้ดูเชียดอันเนี่ยนามือดอตู้ดอตู้ได้ละใบละใบ อาจเมียนตะเตียนอาจเมียนตะเตียนอะไรยำซำท่ายุดตะเนื้อกามาชนำปิ้งมาชนำปิ้งซาปอร์เมียนต่างอ้อปลุมล้างเนื้อกระบาลขังเลือดบ้าตัวมองมีโครเฮรันวัตโตเตียงอ้อ เชื่อระบบไอ้กิจุนมันแม่นเชื่อระบบรอดตีอ๋อดังใจจ้ะประชิดประรัตนตีจุนอบัตโกมันบานดังทาสละสมกอระบบคริสตานมิโครไฮมิโตหรือทีนิกีคละหรือบานพลับดูนุได้โซซาเชียงการไอ้ทเวอไอ้ปุกวัดมันดังทาสละบันเอาประเจดับปุกวัดเชื่อระบบไอ้ตะจุนุปรอดอิเยคาระคาทิบากูแต่เมียนวิทยาการบรรจออัตราการประอันเตียนนี่เตือประชาเชียงวิทยาการตนลงโลกวิทยาการได้ทเวตรมแต่ไอ้ปรอดดังทาเนี่ยได้ประดาประ
ជាទីក្រុមយើងខ្ញុំសូមថ្លែងអំណរគុណចំពោះភារកិច្ចរបស់អស់លោកអ្នកនាងដែលបានតាមដានស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងត្រជាក់RFI កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងយើងរយៈពេល២ម៉ោងបានឈានមកដល់ទីបញ្ចប់ហើយចាប់ពីម៉ោង8:00យប់នេះតទៅលោកអ្នកដែលបានស្ដាប់កម្មវិធីជាភាសាបារាំងកម្មវិធីជាកម្មវិធីភាសារបស់វិទ្យុបារាំងយើងនឹងវិលមកជួបលោកនាងជាបន្តទៀតនៅម៉ោង7:00ព្រឹកស្អែកដែលកម្មវិធីដំបូងជាកម្